វឌ្ឍនវិធីជាបានប្រចាំគ្រួយើងឃើញថាការកង្វះចំណីអាហារឬក៏អាហារូបត្ថម្ភចំពោះអ្នកដែលមានជំងឺថ្លើមរ៉ាំរ៉ៃជាពិសេសអ្នកដែលមានក្រិនថ្លើមកម្រិតស្រាលមានប្រហែលជា 20% និងលើសពី 50% ចំពោះអ្នកដែលមានជំងឺក្រិនថ្លើមកម្រិតធ្ងន់ការវិវត្តនៃការកង្វះអាហារូបត្ថម្ភវាយោងទៅលើការវិវត្តនៃជំងឺថ្លើមរបស់អ្នកជំងឺផ្ទាល់តែម្ដងសញ្ញានៃការកង្វះអាហារូបត្ថម្ភចំពោះអ្នកក្រិនថ្លើមកម្រិតស្រាលយើងមិនមានសញ្ញាអីឲ្យដឹងពីខាងក្រៅទេឬក៏អ្នកជំងឺអាចគ្រាន់តែមានអារម្មណ៍ថាអស់កម្លាំងតិចប៉ុន្តែចំពោះអ្នកដែលមានជំងឺថ្លើមកម្រិតធ្ងន់គឺថាយើងអាចឃើញច្បាស់ទៅលើរូបរាងកាយរបស់អ្នកជំងឺផ្ទាល់តែម្ដងដូចជាយើងឃើញថាស្រទាប់ខ្លាញ់ហើយនិងស្រទាប់សាច់ដុំគឺវាមានការថយឬក៏វាបាត់បង់ហើយរាងកាយអ្នកជំងឺហ្នឹងដូចជាមុខនឹងឡើងផតសាច់ដុំស្វិតពុះតឹងស្រកគីឡូឬក៏អស់កម្លាំងខ្លាំងដែលយើងមើលទៅយើងឃើញតែម្ដងជាពិសេសហ្នឹងឃើញស្រទាប់ខ្លាញ់និងសាច់ដុំហ្នឹងវាមានការបាត់បង់ដែលយើងហៅជាភាសាពេទ្យគេហៅសាកូពេនីដែលអាចប្រឈមជាមួយនឹងជំងឺឱកាសនិយមបង្កឲ្យមានការបង្ករោគបន្ថែមទៅលើជំងឺចាស់របស់គាត់ហ្នឹងហើយអាចកើនឡើងនៅកម្រិតជាតិពុលទៅលើខួរក្បាលអាចធ្វើឲ្យមានទឹកដក់នៅក្នុងពោះដែលប៉ះពាល់ខ្លាំងបំផុតហ្នឹងគឺទៅលើអាយុជីវិតរបស់អ្នកជំងឺដែលតម្រូវឲ្យយើងធ្វើការថែទាំតាមដានព្យាបាលគាត់នឹងឲ្យដល់កម្រិតខ្ពស់និងដោយការប្រុងប្រយ័ត្នបំផុតចំពោះកម្រិតនៃអាហារូបត្ថម្ភដែលយើងតម្រូវឲ្យគាត់ទទួលទានប្រចាំថ្ងៃឬក៏ត្រូវអនុវត្តប្រតិបត្តិប្រចាំថ្ងៃហ្នឹងគឺថាកម្រិតកាឡូរីយើងហៅថាការផ្ដល់ថាមពលជា energy ប្រចាំថ្ងៃហ្នឹងដែលទទួលបានពីអាហារហ្នឹងគឺថាធ្វើម៉េចឲ្យបានយ៉ាងតិចបំផុត35គីឡូកាឡូរីក្នុង1គីឡូនៃរាងកាយរបស់គាត់ឧទាហរណ៍ថាគាត់មានទម្ងន់52គីឡូគាត់ត្រូវការថាមពលយ៉ាងតិចក៏1820គីឡូកាឡូរីដែរអញ្ចឹងអាហ្នឹងវិជ្ជបណ្ឌិតនឹងប្រាប់យើងឲ្យតើទៅហូបអីខ្លះបានកាឡូរីប៉ុណ្ណឹងហើយកម្រិតប្រូតេអ៊ីនប្រចាំថ្ងៃគឺមិនឲ្យតិចជាង 1.5 ក្រាមក្នុង1គីឡូនៃរាងកាយរបស់គាត់ទេមានន័យថាជាតិសាច់បងប្អូនជាតិសាច់ហ្នឹងឧទាហរណ៍ថាគាត់មានទម្ងន់52គីឡូក្រាមយើងត្រូវការ 1.5 ក្រាមក្នុង1គីឡូអញ្ចឹងតម្រូវការគាត់ប្រហែលជា78ក្រាមក្នុងមួយថ្ងៃអញ្ចឹងអាហ្នឹងវិជ្ជបណ្ឌិតនឹងប្រាប់យើងថាប្រូតេអ៊ីនអ្វីខ្លះដែលគាត់គួរញ៉ាំហើយកម្រិតប្រមាណហ្នឹងការបន្ថែមប្រូតេអ៊ីនតាមរបៀបជាអាហារបំប៉នយើងអាចបន្ថែមបានមានសារជាតិបំប៉នដែលជាជាតិអាមីណូអាស៊ីតអ្នកជំងឺអាចយកទៅញ៉ាំបានហើយអ្នកជំងឺខ្លះគាត់អត់មានចំណង់អាហារឬក៏គាត់ពិបាកក្នុងការលេបចូលតាមមាត់យើងអាចផ្ដល់តាមសរសៃឬក៏យើងអាចផ្ដល់សារជាតិចិញ្ចឹមហ្នឹងតាមរយៈដាក់សុងចូលទៅដល់កាពះតែម្ដងក៏បានដែរអាហ្នឹងទៅតាមការពិនិត្យជាក់ស្ដែងរបស់វិជ្ជបណ្ឌិតទៅលើអ្នកជំងឺផ្ទាល់យើងមិនឲ្យគាត់នៅស្ងៀមទេឲ្យគាត់ធ្វើចលនារាងកាយតិចបង្ការកុំឲ្យស្វិតសាច់ដុំឬកុំឲ្យគាំងប្រព័ន្ធសន្លាក់ឆ្អឹងដូចជាគាត់អាចថាដើរតិចឬក៏លើកដៃលើកជើងតិចរយៈពេល15នាទីឬក៏30នាទីទៅក្នុងមួយថ្ងៃកុំឲ្យដេកស្ងៀមលើតាក្រែដេកស្ងៀមលើតាកាទេហ្នឹងគឺថាធ្វើឲ្យសាច់ដុំស្វិតឬក៏គាំងសន្លាក់ហើយយើងត្រូវឆែកមើលកម្រិតនៃវីតាមីន D ការពារកុំឲ្យវាចុះកាលណាវីតាមីន D យើងឆែកទៅ level របស់វីតាមីន D ហ្នឹងស្ថិតនៅក្រោម20ណាណូក្រាមក្នុង1មីលីលីត្រឈាមយើងត្រូវបន្ថែមឲ្យគាត់ផឹកវីតាមីន D ហ្នឹងធ្វើម៉េចឲ្យវាឡើងលើសពី30ណាណូក្រាមក្នុង1មីលីលីត្រឈាមដែលវីតាមីន D ហ្នឹងមាននាទីច្រើនណាស់ក្នុងការជួយរាងកាយរបស់អ្នកជំងឺជាពិសេសប្រព័ន្ធឆ្អឹងដែលការពារកុំឲ្យមានការវិវត្តទៅរកស្ពោតឬក៏ពុកឆ្អឹងដែលធ្វើឲ្យគាត់ហ្នឹងមានបញ្ហាប្រឈមផ្សេងទៅនឹងជំងឺរាងកាយរបស់គាត់ទៀតកម្រិតជាតិប្រៃឬក៏ជាតិអំបិលប្រចាំថ្ងៃដែលគាត់ហូបបានគឺនៅចន្លោះពី2ក្រាមទៅ5ក្រាមក្នុងមួយថ្ងៃឬក៏ជាតិអំបិលហ្នឹងបើយើងវាស់តាមធម្មតាគឺ1ស្លាបព្រាកាហ្វេក្នុងមួយថ្ងៃកុំច្រឡំក្នុងមួយពេលណាបងប្អូនយើងកំណត់អានឹងឲ្យច្បាស់ព្រោះកាលណាគាត់ញ៉ាំប្រៃច្រើនអត់បានទេធ្វើឲ្យហើមធ្វើឲ្យចោលជាតិទឹកអញ្ចឹងប្រហែលជាមួយស្លាបព្រាកាហ្វេក្នុង
ក្នុងមួយថ្ងៃមានន័យថាក្នុងអាហារ3ពេលគាត់ហ្នឹងគាត់ត្រូវការតែចន្លោះពី2ក្រាមទៅ5ក្រាមទេអាចកន្លះស្លាបព្រាកាហ្វេឬក៏1ស្លាបព្រាកាហ្វេហើយឲ្យបងប្អូនញ៉ាំបន្លែផ្លែឈើឲ្យបានគ្រប់គ្រាន់មិនមែនតមទេណាបងប្អូនគាត់ថាបន្លែផ្លែឈើហ្នឹងឲ្យយើងលាងឲ្យស្អាតរងាប់មេរោគឬមួយក៏យើងទិញបន្លែផ្លែឈើណាដែលយើងសុវត្ថិភាពកុំឲ្យមានជាតិគីមីជាតិពុលបន្ថែមទៅលើតួថ្លើមរបស់យើងហ្នឹងកុំឲ្យមានការតមអាហារហ្នឹងខ្លាំងក្លាពេកពីព្រោះយើងត្រូវញ៉ាំអាហារដែលល្អទៅគឺវាជំនួយទៅដល់សុខភាពរាងកាយរបស់យើងមិនមែនថាយើងឈឺតែថ្លើមមួយមុខរាងកាយរបស់យើងគឺវាត្រូវការសារជាតិឲ្យបានគ្រប់គ្រាន់ដើម្បីទ្រទ្រង់ណាអ្វីដែលខ្ញុំហាមហ្នឹងគឺហាមតែផឹកស្រាហើយជក់បារីទេដែលស្រានិងបារីហ្នឹងវាអាចធ្វើឲ្យថ្លើមយើងមានការវិវត្តនិងខូចខាតលឿនមួយទៅការបែងចែកពេលវេលានៃការហូបអាហារហ្នឹងយើងត្រូវដឹងថាអាហារធំរបស់យើងវាមាន3ពេលហើយយើងមានអាហារពេលព្រឹកអាហារពេលថ្ងៃនិងអាហារពេលល្ងាចប៉ុន្តែនៅចន្លោះអាហារធំទាំង3ហ្នឹងគេហៅថាអាហារបន្ថែមហ្នឹងត្រូវមាន3ពេលដែរណាបងប្អូនមានន័យថាចន្លោះអាហារព្រឹកទៅអាហារថ្ងៃគឺយើងត្រូវមានអាហារបន្ថែមអាចជាផ្លែឈើអាចជាម្ហូបជានំជាអីអញ្ចឹងទៅចន្លោះហ្នឹងរួចទៅចន្លោះពីអាហារថ្ងៃទៅអាហារល្ងាចក៏ត្រូវមានចន្លោះហ្នឹងដែរឧទាហរណ៍ថាព្រឹកមកថ្ងៃអាចម៉ោង9ម៉ោង10អីហ្នឹងយើងញ៉ាំអាហារបន្ថែមបន្តិចទៅរួចទៅចន្លោះពីថ្ងៃទៅល្ងាចហ្នឹងយើងត្រូវញ៉ាំអាហារបន្ថែមបន្តិចទៅរួចទៅនៅពេលយប់មុនចូលគេងយើងអាចញ៉ាំអាហារបន្ថែមបន្តិចទៅអញ្ចឹងអាហារបន្ថែមហ្នឹងវាមានសារៈសំខាន់សម្រាប់ទ្រទ្រង់កុំឲ្យធម្មពលរាងកាយរបស់បងប្អូនណាស្រុតចុះយើងញ៉ាំផ្លែឈើឲ្យបានច្រើនប្រភេទបន្លែឲ្យបានច្រើនប្រភេទតាមតែបងប្អូនអាចធ្វើបានកុំតមពេកណាបើសិនជាយើងមានអារម្មណ៍ថាញ៉ាំទៅតឹងពោះញ៉ាំទៅណែនពោះអាហ្នឹងជួបប្រឹក្សាមួយដុកទ័រគេនឹងឲ្យថ្នាំជំនួយពន្ធរំលាយអាហារយើងបន្ថែមរួចទៅយើងអាចញ៉ាំតិចតែយើងញ៉ាំឲ្យញឹកដងណាយើងញ៉ាំឲ្យញឹកដងហើយបើសិនជាមានអីមិនស្រួលនៅក្នុងពោះយើងគ្រាន់តែឲ្យរបាយការណ៍ហ្នឹងមកជាម្រិតទៅជាម្រិតនឹងដោះស្រាយឲ្យយើងហើយវេជាបណ្ឌិតលោកមានគំនិតផ្ដល់សារវាជាសញ្ញា